لطفه سيجي هجومي. ទំរាំតើបានចុះមកត្រូវអង្គុយចាំឡើងយូរឯនេះសុំទោសផងណាបងដែនដោយសារតើបងប្រុសរបស់ខ្ញុំត្រូវទៅជាមួយដែរអញ្ចឹងហើយទើបខាត់ពេលរៀបចំអីវ៉ាន់តិញតួចថាម៉េចបងប្រុសត្រូវទៅដែរចាល្អណាស់ណោះសន្សំចិត្តណាស់គ្រាន់តែឮថាជារបស់ហ្វ្រីភ្លាមក៏នាំទាំងក្រុមគ្រួសារទៅតែម្ដងនេះខ្ញុំក៏ធុញថប់ដូចគ្នាដែរពួកដែរមិនចេះដាក់ទុនចូលចិត្តណារបស់ហ្វ្រីមែនទេណាណែវ៉ានីឯងទៅប្រាប់បងប្រុសឯងទៅថាមិនបាច់ទៅទេខ្ញុំដូចជាមានអារម្មណ៍ថាមិនសូវសុបាយចេះយ៉ាងម៉េចត្រូវអង្គុយបិជ្រៀតគ្នាដល់តែ4នាក់នេះតោះយើងទៅបានហើយរីករាយឲ្យបិជ្រៀតណានិយាយចឹងអូនដែរមែនទេចាអត់ចេះសាមែនទេនេះដូចអូនវនីអាសានិយាយប្រាប់ចឹងជីកាពិតមែនទេនេះអូនវនីអត់ដែរនិយាយសោះថាមានបងប្រុសបងដូចជាមានអារម្មណ៍ថាសុវ័យហើយនេះតោះពួកខ្ញុំញ៉ាំទៅតោះសុំតបផងណាបងដែរមកខ្ញុំជួយយួរណាអត់អីទេចូលឱកាសល្អដល់ហើយថ្ងៃនេះបរិយាកាសមិនឲ្យផលល្អណាព្រោះមិនមានមនុស្សដូចកាលពីមុនអូអញ្ចឹងហ៎ហើយនេះយកកាមេរ៉ាមកផងធ្វើដូចថាទេសចរអញ្ចឹងមកពីថតកាមេរ៉ាទូរស័ព្ទវាមិនពេញចិត្តនឹងណាសាក់មើលទេមក1 2 3 1 2 3មើលទៅលើកនេះអ្នកនាងដូចជារីករាយណាស់មិនដូចជាកាលពីកាលពីគេទៅមិនដឹងចេញពីការងារមែនតាំងក៏ពិតខ្ញុំក៏ស្មុគស្មាញដែរហើយក៏ប្រវល់លោកចេញមកកន្លែងនេះណាខ្ញុំចូលចិត្តសមុទ្រខ្លាំងណាស់ព្រោះវាមានសេរីភាពតែខ្ញុំអត់ចូលចិត្តសមុទ្រទេខ្ញុំចូលចិត្តភ្នំមើលទៅវាតាក់ទាញហើយខ្ញុំចង់ទៅទីដែលខ្ពស់បំផុតតាមដែលអាចធ្វើបានតែរត់តែខ្ពស់វារត់តែរងាណាតែខ្ញុំអាចទ្រាំបានThank you.
ôi oh, sao đây nè. Ôi, sao anh không? Hôm mình ơi, sao lại như đủ bông. Cứ ôn thơ mình bán lời nà. Ôn có miên bê đông đai. Sao lại như ôn phong chi hoa. Khoang bông mình bán lời nà. Mà nó ra thời gian. Nai lục bị sật. Bông sự chết á. Cọt bay khi mua tiết á. Cọt mơ tơ. Đôi chỉ đang mòn á. Đừng mòn khăn á nè. Ngo đây nè. Nó bông chết ai. Chết thật bay. Đôi chỉ ca. Miết trẻ đàn. Lòng của con na này. Này. Chịu hút. Nếu hát bàn rồi hốt. Cứ bị đang mòn chẳng ai. Nhìn chẳng. Vì sao. Tới sư tư trê cho mùi khá nhau mòn. Nơi có tối nhộn, cứ sợ bố trái trái nữa nè. Chúng mình tới bông. Rồi ấy, nhóm cả rụt tranh ngay. Chúng không nơi cả lại một rụt bạc nữa. Rồi bị lo chi mô. Ba anh chân, miền là nhóm tới tới mình ai nha. Nè nà tha. Nhóm xong tới mình đẹp hôn nè, bông sẽ chết. Ta chúng nói là bông tới, thật lọc mà với nhộn. Cứ bị lì nghịch ba đây. Nhi hẳn đáy, bông chạm bông đáy mê nè. Miền phải nhà thế nè. Bà miền bông sẽ chết nơi các ba. Tôi chỉ miền trái chlam. Trái của trái chè lê ấy nữa. Có khi mình khá lên. Chị đôi chết kịch tục men. Nhưng chắc như bình nhạc tới. Bông bà anh tìm tục tục rồi chứ. Chà. Ờ, chị. Chắc bông mau bên kia nhìn mẹ. Trời ơi. Nhưng chắc bông bà đám chui mơ bông sẽ đi bông phong nè. Bạn bông. Tao, bình nhạc tới. Dương nơi tập pin nẹt đi. Bạn. Bông vịt sắt mơ ấy nè. Bạn lại miên bẩn đi, vui không thích gì đẹp nữa. Cứ chăm chỉ mơ bẩn tay chân. Lại miên bẩn đi, nhắm spy một tay chứ. Biết tránh. Anh lầm đắp tay mà đó. Tại nhà mới tới. Chân. Bất chỉ chi anh men á. Trời ơi. Bà xin chỉ đẹp nhưng mà đi cho chết. Nhẹ nhàng nước ở óc cái con tay mà đó thế. Chuyện chật chân thì nó bóng. Ok, luôn. Một cái chân thì bao. Ok. Riêm. Muối. Tí bay. Ok bóng. Được tay trả hay vô mới mau. Ờ thế, cho mình thó thế nè. Bạn ơi, ở camera mà, chắc cho mọi lựa chạy. Bọc chấm nè. Bạn, cho mình bọc thế.
អរគុណណាស្រងហេយោនឹងគេធ្វើកាយវិការមិននេះអ្នកនាងមិនដឹងពិតមែនណាអោហើយមកខ្ញុំដឹងទៅគឺគេធ្វើបែបនេះមកយកក្បាលទាំងពីរដាក់ចិត្តគ្នាមកគឺបែបនេះហើយលើកដៃឡើងលើតាមហើយយកប្រអប់ដៃដាក់ប្រសពនេះហើយធ្វើទៅរូបបេះដូងអូប៉ុណ្្នឹងហីហ៎ហ៊ឹមគួរស្រឡាញ់សឹងអីហ្នឹងមិនក៏លោកមិនឲ្យគេថតនេះខ្ញុំមិនមែនក្មេងទេណាអ្នកនាងតែនេះមើលទៅក៏ក្មេងណាតែខ្ញុំបងអ្នកនាងដល់ទៅ2-3ឆ្នាំណាក៏ទៅមនុស្សយើងចម្លែកទេណោមនុស្សស្រីភ័យខ្លាចគេថាចាស់ហើយមនុស្សប្រុសនេះភ័យខ្លាចគេថាក្មេងខ្ញុំថាវាមិនពិតទេមនុស្សប្រុសក៏ខ្លាចចាស់ដូចគ្នាមើលទៅប្រភពទៅក៏ដឹងហើយមួយថ្ងៃមួយថ្ងៃនោះគាត់លេបវីតាមីនការពារកុំឲ្យចាស់មិនដឹងជាប្រមាណក្រុមនោះទេខ្ញុំគិតថាកុំលឹកឈ្មោះនឹងល្អជាងណោះតែអាយ៉ាកាសល្អល្អបែបនេះនាំតែខូចទេបាទបានអញ្ចឹងយើងនាំគ្នាមកធ្វើកាយវិការសរាំងហេយោវិញភាសាជាងណោះសរាំងហេយោណាធ្វើប៉ិតមែនណាចាប៉ិតមែនណាស្រាងហេយោកាយវិការគួរឲ្យស្រឡាញ់សឹងអីហ្នឹងតោះតាហាគេមកវិញមកថតបាទបានបងបងថតស្រាងហេយោឲ្យខ្ញុំណាថតឲ្យស្អាតណាអ្នកដែលខ្ញុំនិយាយនេះថតឲ្យស្អាតបាទអូខេស្វាយស្រាងឲ្យយើងមកជិតគ្នាមកបងអូខេដើរជិតគ្នាអូខេមកជិតគ្នាអូខេត្រៀម1 2 3ញ៉ាំមួយមកបងញ៉ាំញ៉ាំញ៉ាំអូខេ1 2 3អូយស្អាតណាស់បងតែញ៉ាំមកនេះតែមួយមួយហាត់អីក៏បន្ទប់នេះវល់ម៉ែតោះមួយមួយសម្រាប់សន្តិនិមមកនេះដល់យ៉ាងនេះនេះចាំបងបើកភ្នែកជាខ្លាំងអមមិនអើស្រឡាញ់រូបបង